กันนะนี่ตะบนขมายกันติให้จิ้มมาโตเต้าเป็นหมูสัตว์เพียบเลยดูเจ้าเจ้าไม่ใช่อ๋อไอ้เชิดเปียหมูสัตว์เพียบจะไปอุตหะไอ้จิ้มมาโตเต้าไอ้ครูถนัดดูดบอกกระบังงบเต้าไอ้กันไหมแน่แน่ยมว่ามันได้เอาขมายจิ้นนะรักเจ้ายกไปในมือจีดเปียเปียเปียผมเพลิดเปียเปียนะไปอยากตามไปได้ทำไมเอ้ชอบชอบชอบไปเนี่ยตอนนั้นนะปู่ยังตาเหลงញុំសុំទៅដែរណែមិនបាច់ឲ្យម្នាក់នឹងលេងជុំពួកយើងឯងម្នាក់នឹងក្រតោះមិនបាច់លេងជាមួយឯងអឺតោះតោះអ្នកដុល្លារអូអ្នកផលអ្នករកតាណាអូប៉ះញុំមកតបុនខ្មោចគេបាត់ហើយអូអ្នកយ៉ានេះយ៉ានេះយ៉ាតាណានេះជួនដំណើរកូនទៅធ្វើការនំពេញវិញជារៀបសួរមីងដុល្លារមីងផលចាដល់ល្បែងថ្វាយព្រះគួយអ្នកដុល្លារអ្នកផលខ្ញុំទៅឯណាបញ្ញាបន្តិចមីងជារៀបលាចាគួយតាកូនអូយកូនអ្នកយ៉ាចរិតល្អណែមើលទៅសុភីរៀបសាកូនគេចិត្តដឹងហ្មងណាអឺគិតដូចខ្ញុំដែរអឺតែណែណែទៅធ្វើការនំពេញតែឯងចឹងណាស្រួលមិនស្រួលពេលមកវិញណាទីណងណងណងអាចចំណុចហ្នឹងខ្ញុំគិតអញ្ចឹងដែរតែមែនទេកូនគេចេះដឹងអញ្ចឹងគេមកទៅធ្វើអញ្ចឹងទេមែនតើខ្ញុំថាអញ្ចឹងដែរតើមានប្រហុកវិញសុំមកពេលមើលមានតយោនោះសុំមករងថ្ងៃហើយវាមកវាមិនសល់មិនខ្ញុំទៅបនគេឃើញគេបុកគ្រឿងដួលប្រាំងស្នាងអស់បានមួយសុខភាពជួយណូឯងឃើញហ៎មួយសុខភាពមានប្រយោជន៍ច្រើនណាស់ណាណារ៉ាណារ៉ាណែតោះទៅផ្សារទៅហូបកាហ្វេហើយរកមើលទិញអីវ៉ាន់បន្តិចផងអត់តោះតោះមកអ្នកដុល្លារខ្ញុំទៅហើយណាចាអ្នកដុល្លារអ្នកដុល្លារមិញនឹងដូចពុកម៉ែតុងអីចាពុកម៉ែតុងនឹងឯងតែខ្ញុំសុំទៅសើអើយពុកម៉ែតុងចិញ្ចឹមកូនបានល្អណានឹងហើយចិញ្ចឹមកូនបានល្អណាស់តែអេអ្នកខាន់អ្នកផលអ្នកតុងនឹងប្រហែលជាធ្វើបាបប្រពន្ធខ្លាំងហើយបានប្រពន្ធងាប់ចោលអញ្ចឹងហ៎អ្នកដុល្លារមនុស្សយើងបើគេមិនធ្វើបាបវាមិនដែរងាប់អញ្ចឹងខ្ញុំងាប់ដែរបែបនេះតែថាមែនទេខ្ញុំលឺអ្នកគុំនិយាយថាអ្នកតុងនោះស្លែងប្រពន្ធនោះណាអឺមែនតើអ្នកតុងនោះណាស្លែងប្រពន្ធណាស់បញ្ចុកបាយបញ្ចុកបបនិយាយរួមស្លែងប្រពន្ធហ្មងអ្នកផលឯងមិនសុំអីសុំប៊ីចេងកាទីប៉ាប៉ាកាទីប៉ាប៉ាកាទីប៉ាប៉ាអេសុំលេងដែរណាគេប្រាប់ម៉ានដងថាមកលេងជាមួយគេអ្ហ៎ខ្លួនឯងក្រមចេះមើលណែហើយនឹងកូនកូនអូក្មួយទីពូជរៀបសួរពូឡើយក្មួយមានរឿងអីនឹងកូនក្មួយទីខ្ញុំសុំគេលេងជាមួយគេថាខ្ញុំក្រគេមិនឲ្យខ្ញុំលេងជាមួយទេពូអើយណែកូនមនុស្សយើងកើតមកមិនអាចរើសក្រមានបានទេតែយើងអាចរើសធ្វើជាមនុស្សល្អបានរាប់អានមនុស្សកុំមើលតែសម្បកក្រៅកូនហើយណាមួយពួកយើងសុទ្ធតែជាខ្មែរដូចគ្នាហើយអ្នកភូមិជាមួយគ្នាទៀតត្រូវចេះស្រឡាញ់គ្នាណាកូនចាប៉ាកូនដឹងហើយឲ្យកូនសុំទោសមកទីមកមកលេងជុំពួកយើងឲ្យពួកយើងសុំទោសមិនអីទេមកណែណែកូនណែប៉ាមានរបស់ឆ្ងាញ់មកយេណែកូនចែកគ្នាញ៉ាំនំឯគេណាប៉ាញ៉ាំសុំទៅនំអីឆ្ងាញ់ម្ល៉េះវ៉ាវមានរសជាតិក៏ចត់ទៀតប៉ានំនេះឈ្មោះអីនេះនំស្រួយសាច់ត្រីមេកឈីបប៉ាក៏ចត់ដែរសំខាន់ណាស់វាឆ្ងាញ់ណែណែកូនមានរង្វាន់លុយក្នុងក៏ចត់ទៀតណានេះលុយពូមកកែហាមានម៉ានដុំហើយម្ដងហ្នឹងមានម៉ានកញ្ចប់ប៉ាថ្ងៃក្មួយនំស្រួយសាច់ត្រីមេកឈីបនេះក្នុងមួយកែមាន12ដុំហើយក្នុងម្ដុំមាន15កញ្ចប់សំខាន់ក្នុងកញ្ចប់មានលុយនំសាច់ត្រីស្រួយមេកឈីបឆ្ងាញ់ម្ល៉េះតើសំខាន់មានលុយក្នុងកញ្ចប់ប៉ាបើចង់បាននំសាច់ត្រីស្រួយមេកឈីបហ្នឹងធ្វើម៉េចកូនណាតិចទៅចែកមិត្តភក្តិកូនញ៉ាំបើចង់បាននំសាច់ត្រីស្រួយមេកឈីបយកទៅបោះដុំលុយរីឬក៏ទិញយកទៅញ៉ាំតែតោះតាមលេខទូរស័ព្ទ0698199970865045
ហើយនាងខ្សែទៀតចង់ញ៉ាំមែនទេខំណាស់នំសាច់ត្រីស្រួយណាស់ជីស្រួយឆ្ងាញ់សំខាន់ពីលុយក្នុងកញ្ចប់ឆ្ងាញ់អាយ៉ាមេម៉ាយ៉ាទៅណាអូពុកម៉ាយតំខ្ញុំទៅចង់ភូមអូគិតគិតទៅអ្នកយ៉ាក៏មិនម៉ាយខ្ញុំក៏ពោះម៉ាយអាដែងណែអឺអូយនិយាយអីចឹងទេចុះស្ដីមកភ្លើងខៀវអាយ៉ាមេម៉ាយប៉ះជាមួយនឹងពោះម៉ាយដូចជាមិនស្រួលទេអ្នកផលមករកខ្ញុំឲ្យលឿនអូយអ្នកផលយូរម្ល៉េះនងមកហើយមកហើយពេលនេះយូរម្ល៉េះក្រាន់តែមកសុំបិលផុកសោះក៏អង្គុយចាំដែរអូថ្ងៃនេះខ្ញុំមានរឿងរឿងអីណែណែណែមេម៉ាយ៉ាប៉ះជាមួយនឹងពោះម៉ាយតុងជិះព្រេងតោព្រាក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 ខ្ញុំគិតថាមិនស្រួលទេតែគេធ្វើអីខុសប្របីនេះហើយអញ្ចឹងតែបណ្ឌិតគេមិនដែរភ្លៀងសោះខ្ញុំក៏គិតអញ្ចឹងដែរហេប៉ុន្តែខ្ញុំលើថាគេចូលទៅដឹងចូលអីតាមប្របីនេះតើអឺណែគេចូលស្ដីតាមប្របីនេះនឹងឯងបានអ្នកខ្លះវិញណាលំោះរឿងគេអត់រឿងនិយាយតែប្រេះតែផ្ដាស់អូយតែស្គតែស្គសំបល់មិនអោយហេ